ាកលវិទ្យាល័យកម្ពុជាបើកវេទិការយៈពេល5ថ្ងៃដោយឥតបង់ថ្លៃចាប់ពីថ្ងៃទី29ខែសីហាដល់ថ្ងៃទី2ខែកញ្ញាឆ្នាំ2016ដើម្បីផ្តល់ឱកាសឲ្យសិស្សានុសិស្សនិងនិស្សិតស្វែងយល់ពីបទពិសោធន៍នៃភាពជោគជ័យលើការអប់រំជំនាញនិងការងារលោកស្រីនឹមសុវត្តីនាយិកាការិយាល័យកិច្ចការសាធារណៈតំណាក់តំណងនិងអតីតនិស្សិតនៃសាកលវិទ្យាល័យកម្ពុជាបានបញ្ជាក់ថាវេទិកានេះធ្វើឡើងក្នុងគោលបំណងបើកឱកាសឲ្យសិស្សានុសិស្សនិងនិស្សិតកម្ពុជាទទួលបានចំណេះដឹងក៏ដូចជាបទពិសោធន៍ពីថ្នាក់ដឹកនាំកំពូលកំពូលនៃសាកលវិទ្យាល័យកម្ពុជាដូចជាឯកឧត្តមបណ្ឌិតកៅកំហួនស្ថាបនិកនិងជាប្រធានក្រុមប្រឹក្សាភិបាលនៃសាកលវិទ្យាល័យកម្ពុជានិងស្ថាប័នក្រុមហ៊ុននានាជាដៃគូដូចជាលោកស្រីខែកខេមរ៉ាអ្នកយកការគ្រប់គ្រងទូទៅនៃក្រុមហ៊ុន Blue Media និងអ្នកជំនាញផ្សេងៗទៀតក្នុងរយៈពេល5ថ្ងៃនេះក្នុងវេទិកានៅថ្ងៃដំបូងនេះឯកឧត្តមបណ្ឌិតកៅកំហួនមានប្រសាសន៍ថាដើម្បីទទួលបានភាពជោគជ័យសិស្សនិស្សិតត្រូវតែត្រៀមខ្លួនជានិច្ចក្នុងការអនុវត្តនៅទម្លាប់មួយចំនួនដូចជាទី1ត្រូវដកស្រង់បទពិសោធន៍ពីភាពជោគជ័យរបស់ថ្នាក់ដឹកនាំកំពូលកំពូលតាមរយៈការអានសៀវភៅនិងការសន្ទនាផ្ទាល់ទី2ត្រូវស្វែងយល់ពីភាពជោគជ័យនិងបរាជ័យរបស់ក្រុមហ៊ុនអង្គការនិងស្ថាប័នផ្សេងៗទៀតដើម្បីទុកជាបទពិសោធន៍និងគំរូទី3ត្រូវស្វែងយល់ពីរបត់នៃការអភិវឌ្ឍថ្មីៗរបស់សង្គមនិងសកលលោកទី4ត្រូវស្វែងយល់និងសិក្សានៅបច្ចេកវិទ្យាថ្មីៗដែលជាតម្រូវការទីផ្សារបច្ចុប្បន្នទី5ស្វែងយល់ពីច្បាប់ទម្លាប់និងគតិយុត្តបទដ្ឋានជាតិនិងអន្តរជាតិដើម្បីយកមកប្រើប្រាស់ក្នុងការប្រកបការងារប្រចាំថ្ងៃទី6ត្រូវផ្លាស់ប្ដូរនៅទម្លាប់អាក្រក់និងស្វែងរកព័ត៌មានថ្មីៗរាល់ព្រឹកបន្ទាប់ពីក្រោកពីដំណេកតាមរយៈការអានសៀវភៅជាដើមរួមទាំងចំណុចល្អៗផ្សេងៗទៀតកញ្ញាច័ន្ទស្រីនាថជានិស្សិតឆ្នាំទី1ផ្នែកទំនាក់ទំនងអន្តរជាតិនៃសាកលវិទ្យាល័យកម្ពុជាបាននិយាយថាចំណុចទាំងនេះមួយចំនួនជាអ្វីដែលពួកគាត់មើលរំលងហើយពួកគាត់នឹងយកការអប់រំទាំងនេះទៅអនុវត្តដើម្បីទទួលបានភាពជោគជ័យទៅថ្ងៃអនាគតវេទិកាដែលគេបង្កើតឡើងមកគឺចង់ឲ្យយើងយល់ដឹងពីការទំនាក់ទំនងក្នុងសាលាហើយនឹងជួយឲ្យយើងដឹងពីការងារចំណេះដឹងទូទៅដែលយើងអត់ធ្លាប់ដឹងពីមុនមកអញ្ចឹងគេប្រាប់យើងឲ្យដឹងពីធ្វើຫມាច់ដើម្បីឲ្យទទួលបានជោគជ័យហើយនឹងធ្វើຫມាច់ដើម្បីឲ្យជាស្ពានដែលយើងឆ្លងទៅរកភាពជោគជ័យលោកសលសេដ្ឋានិស្សិតឆ្នាំទី1ជំនាញគ្រប់គ្រងពាណិជ្ជកម្មនៃសាកលវិទ្យាល័យកម្ពុជាបាននិយាយដែរថាវេទិកាថ្ងៃនេះសំខាន់ណាស់សម្រាប់ពួកគាត់ព្រោះធ្វើឲ្យគាត់ដឹងពីចំណុចអវិជ្ជមានដែលគាត់បានអនុវត្តកន្លងមកនិងធ្វើឲ្យគាត់មានទុនក្នុងការសម្រេចចិត្តទៅថ្ងៃអនាគតកម្មវិធីនេះល្អមែនទែនសម្រាប់និស្សិតដែលយើងអាចចូលរួមដោយសេរីជាមួយនឹងថ្នាក់ដឹកនាំធំៗដូចជាអាដាមកែកំហួនគាត់បានចែកនៅបទពិសោធន៍ជាច្រើនដល់សិស្សនិស្សិតតកតងទៅនឹងការធ្វើដោយមនុស្សដើម្បីទទួលបានភាពជោគជ័យនៅក្នុងការសិក្សានៅក្នុងការធ្វើការងារនិងនៅក្នុងជីវិតដែលគាត់បានចែករំលែកពីបទពិសោធន៍គាត់ផ្ទាល់តែម្ដងចំណុចដែលខ្ញុំចាប់អារម្មណ៍ពីគេគឺតកតងទៅនឹងប្រវត្តិនៃការជោគជ័យផងអាដាមដែលខ្ញុំអាចយកមករៀនអនុវត្តដោយខ្លួនឯងផ្ទាល់តែម្ដងបាទព្រោះគាត់បានចែករំលែកពីវិធីសាស្ត្រថាធ្វើម៉េចដើម្បីជោគជ័យទាំងការសិក្សាដើម្បីបន្តការសិក្សាធ្វើម៉េចដើម្បីជោគជ័យនៅក្នុងជីវិតទាំងការធ្វើការងារក៏ដូចជាការធ្វើជំនួញព្រោះថារឿងអីក៏ដោយក៏មានឧបសគ្គដែរប៉ុន្តែបើសិនជាយើងព្យាយាមធ្វើឲ្យគាត់នោះយើងនឹងទទួលបានភាពជោគជ័យដូចគាត់ផងដែរលោកស្រីនឹមសុវតីបន្ថែមថាវេទិកានេះគឺបើកឱកាសឲ្យសិស្សនិស្សិតចូលរួមដោយសេរីមិនគិតថវិកានោះទេហើយសិស្សនឹងមានឱកាសទទួលបានលិខិតបញ្ជាក់ការសិក្សានិងឱកាសទទួលបានអាហារូបករណ៍ពីសាកលវិទ្យាល័យកម្ពុជាជាដើម